ួស្តីទាំងអស់គ្នាជួយជាមួយខ្ញុំចម្ប៉ារដ្ឋថាឥឡូវនេះខ្ញុំកំពុងតែនៅក្នុងក្រុងបាត់ដំបងខេត្តបាត់ដំបងបើសិនជាយើងនិយាយពីបាយសូបគឺយើងនឹងនឹកឃើញទៅដល់បាយដែលមានដាក់សាច់ជ្រូកចៀនឬក៏សាច់ជ្រូកអាំងនៅពីលើហើយមានពងទាចៀនពងទាក្រឡុកឬក៏ពងទាខហើយសូបទឹកខ្លាញ់នៅលើហ្នឹងហើយញ៉ាំជាមួយនឹងជ្រក់ទឹកសក់ឬក៏ជ្រក់ឆៃថាវហើយនឹងទឹកត្រីប៉ុន្តែនៅក្នុងបាត់ដំបងមានអីដែលលើសពីបាយសូបមួយចានដែលយើងធ្លាប់ញ៉ាំទៀតហើយឥឡូវនេះខ្ញុំមកដល់កន្លែងទី1ហើយនេះអីដែលពិសេសគឺមានបុកស្តែជាមួយនឹងស្វាយខ្ចីដែលនៅអំពីយើងអាចនិយាយបានថាអត់មានញ៉ាំទេឥឡូវខ្ញុំដាក់មួយម៉ាត់ហ្មងខ្ញុំដាក់ជាមួយនឹងសាច់ជ្រូកអាំងហើយនឹងពងទាក្រឡុកហើយនឹងបុកស្តែយកទៅសាប៊ូនេះរោច្រើនពេកបុកស្តែកនេះអត់មានជាតិប្រៃជាមួយនឹងទឹកប្រៃជាមួយនឹងអីគឺមានស្តែកគួរក្នុងនឹងស្រស់ស្រស់ហ្មងហើយនឹងស្វាយក៏សាច់ជូរដែរមួយយ៉ាងធ្លាប់តែញ៉ាំស្វាយខ្ចីស្វាយអីអញ្ចឹងជាមួយនឹងហើយអង្គជាមួយនឹងអីប៉ុន្តែម្ដងនេះគេទៅជាញ៉ាំមិនដឹងជាមួយនឹងបាយសូបទៅជក់អង្គវិញឥឡូវខ្ញុំដាក់ជក់ដល់ទៅໄຂដាក់អីទៅដាក់សាច់ជក់មួយម៉ាត់ទៀតហើយមានបុកស្តែកមានអីហ្នឹងគេលួទៀតអត់ដាក់ពីខាងនេះហាងខាងនេះគឺចោលបាត់ហូរឡើយយកលួឲ្យទៀតបាត់តែគឺលួដល់បុកស្តែកសាច់ជក់អត់ស្ងួតទេហើយមានជាតិផ្អែមបាយអាដីតែមួយនឹងជ្រក់សួយហើយទឹកត្រីឆ្ងាញ់មែនតើទឹកត្រីមានជាតិហឹរតិចក្នុងនោះយើងមិនបាច់ដាក់ម្ទេសក៏បានដែរផតទឹកសុបមកចឹងទឹកសុបនេះគឺទឹកសុបស្ពេកដោបដល់យើងញ៉ាំស្ងោរស្ពេកដោបជាមួយនឹងសាច់ជ្រូកនេះដូចគ្នាផងដែរទឹកស៊ុបនេះមានជាតិម្រេចច្រើនខ្លាំងដើម្បីលាងមាត់យើងជាមួយនឹងបាយជាមួយនឹងអីហើយជាតិវារៀងដិតឥឡូវសុំមួយម៉ាត់ទៀតសិនបងខ្ញុំជក់ចិត្តខ្លាំងជាមួយបុកស្តែកនេះហើយទៅធុំខ្ងួយខ្លាំងមែនតើទៅធុំហ្នឹងសាច់ជ្រូកមានសាច់ខ្លាញ់វាជាមួយនឹងសាច់សុទ្ធអញ្ចឹងបានសាច់អត់ស្ងួតទេហើយបាយនេះគឺស្រួលមែនតើគឺនៅកែងជាមួយនឹងបេនឡានកាពីតូលនៅម្ដុំផ្សារបឹងជ្រូកអូខេអញ្ចឹងខ្ញុំនៅប្រហែលបាយប្រចាំនេះអស់ហើយទៅរកបាយផ្លែកៗនៅក្នុងក្រុងបាត់ដំបងបន្តទៀតThank you.
ន្លែងលក់បាយផ្លូវលេខ3នៅតូមុខធនាគារជាតិចាស់អឺនិយាយទៅជីពីផ្សារណាត់មកគឺនៅខាងត្បូងផ្សារណាត់ឬមកក៏ផ្សារធំបាត់ដបងហ្នឹងហើយអឺគឺគាត់មានបាយច្រើនមែនតើហើយមានពងច្រើនមែនតើមានពងជៀនមានពងខមានពងក្លុកហើយបាយមានបាយចឹងចនីមានបាយសាច់សុទ្ធមានបាយសាច់បីជាន់ហើយនេះផ្លែកហ៎ផ្លែកត្រង់មានខ្ទឹមបារាំងខ្ទឹមបារាំងធ្លាប់តែយើងឃើញនៅក្នុងបាយកោដុតបាយអីចឹងណាដល់ពេលហើយឥឡូវមកមាននៅក្នុងនេះមកឥឡូវខ្ញុំដាក់មួយម៉ាត់មកឡូយមានសុកខ្ទឹមមានអីទៅផឹកចិត្តមកនេះសាច់ជារឹងតិចមិនដាក់ស្ងួតទេនឹងទៅផ្លែឡំឡំហើយផ្អែមតិចតិចហើយឈ្ងុយខ្ទឹមបារាំងហើយឈ្ងុយអមដើមខ្ទឹមហ្នឹងព្រោះយើងញ៉ាំមិនមានដើមខ្ទឹមធំខ្លាំងហ្នឹងហើយចាំតែស្ងំមានធំខ្ញីក្នុងហ្នឹងបាយមានលាយខ្ញីទៀតនេះខ្ញីឡើងក្រៀមចាអរគុណបាញ់ញ៉ាំហើយពងខអត់ទៅហេអត់មានហើយឥឡូវអ្នកលក់ក៏ទំយកមកថែមនេះបានពងខញ៉ាំដែរចាំមកទៀតដាក់ទឹកត្រីឈួរដាក់ទំប្រាំងហ្នឹងមកហើយសាច់បីជាន់អូធៀមល្អធៀមល្អប៉ុន្តែអត់អត់ស្រួលទេនិយាយទៅបែកខ្លាញ់ពេញងាត់មកហើយយើងធ្លាប់តែញ៉ាំនំពេញទឹកសុបខ្លាធម្មតាហើយអាចនឹងដាក់ឈាមម្ដុំហើយឬមកក៏មានឆៃថាមានអីហើយដាក់ស្លឹកខ្ទឹមមកដល់ពេលនេះមិនមែនណាសុបស្បៃមានដាក់ខ្ញីទេនេះនេះជួតិចតិចស្បៃឈួលខ្ញុំនឹងបហើយមួយចាននេះជាមួយនឹងវ៉ែនហើយបន្តមកនាំអ្នកទាំងអស់គ្នាទៅស្គាល់កន្លែងបាយនៅក្នុងខេត្តបាត់ដំបងផ្សេងទៀតមកដល់កន្លែងមួយទៀតឯងបាយសូបនៅសាលាសោហឺទំនងខ្លាំងមែនតើអ្នកញ៉ាំគឺអង្គុយនៅខាងក្រៅទាំងអស់ហើយអ្នកធ្វើនៅខាងក្នុងដល់ពេលមិនគាត់លើកផ្លាស់ល្បងឲ្យយើងហើយបាយនេះគឺផ្លែកមែនតើគាត់មានស្បៃជ្រូកនេះស្បៃជ្រូកមកទាំងដុំទាំងដុំហ្មងហើយមានសាច់ជ្រូកចណិតហើយមានពងទាខព្រោះខ្ញុំហៅពងទាខក៏មានពងទាច្រើនមុខដែរហើយអីដែលពិសេសហ่ะជ្រក់ស្បៃញ៉ាំបាយសូបមួយជ្រក់ស្បៃផ្លែកខ្លាំងមែនតើ
ឥឡូវខ្ញុំដាក់ជ្រក់ស្ពៃម៉ាត់មកហើយខ្ញុំដាក់សាច់ជ្រូកម៉ាត់មកសាច់ជ្រូកផ្អែមស្រីជ្រក់ស្ពៃជ្រូកអែមជាតិស្មៅវាល្អមកហើយខ្ញុំឥឡូវសាករបស់ពិសេសមែនយ៉ាងហ្នឹងក៏មិនទន់ដែរងំមុំញ៉ាំហើយដាក់ជក់មកចឹងមកហើយនេះហ៎ដូចជាខោយកទៅជៀនមកចង់ជៀនមិនយ៉ាងហ្នឹងពួកជៀនជៀនដូចសាច់ជក់ខោមិនដែររឹងបើសាច់ជក់ខោវាត្រូវខុយយ៉ាងអីយ៉ាងហ្នឹងដល់ហ្នឹងតែនេះអត់អត់ខុយខ្លាំងនៅចប់ហើយដាក់ខ្ទិះដាក់ពងមាន3ជាន់ទៀតមិញដំបងសាច់សុបមកម៉ាត់បន្ទាប់ស្បែកឥឡូវ3ជាន់ម្ដងអញ្ចឹងខ្ញុំឡើងមិនតើអត់នឹកស្មានថាបាយសាសាឆ្ងាញ់ណាស់ណាស់ឡើងហើយប្លែកដល់ណាស់ឡើងប្លែកខ្លាំងអីដែលខ្ញុំពេញចិត្តជាងគេគឺមានជក់ស្ពៃហ្នឹងហ្មងជួយកាត់ជាតិផ្អែមជួយកាត់ជាតិតលាន់ដែលមាននៅក្នុងបាយអស់លីងហ្មងជាតិជូរចឹងវាជក់ស្ពៃហ្នឹងតើយើងដាក់ចិត្តហ្មងអូខេខ្ញុំនឹងប្រហើយបាយមួយចានេះអស់ហើយទៅរកបាយកន្លែងផ្សេងទៀតគឺសិតតែខុសគ្នាទាំងអស់ពីមួយកន្លែងទៅមួយកន្លែងចឹងតោះទៅមកខ្ញុំនេះគឺបាយសោកឬមកក៏បាយសាច់ជ្រូកហ៎ហើយបាយនេះគឺនៅកន្លែងជាមួយនឹងមីកូឡាដែលខ្ញុំបានញ៉ាំក្នុងវីដេអូមួយទៀតបើសិនជាអ្នកទាំងអស់គ្នាចង់មើលវីដេអូមីកូឡាអាចទៅមើលក្នុង link ដែលខ្ញុំដាក់ក្នុង description បានតែឥឡូវយើងមកញ៉ាំបាយនៅនេះសិនព្រោះដំបូងគាត់ថាអត់ញ៉ាំបាយទេប៉ុន្តែឃើញបាយគាត់ទនងខ្លាំងពេកចឹងត្រូវទៅហៅបាយញ៉ាំអីហើយមានពងទាខមានពងទាក្លុកហើយនឹងសាច់ជ្រូកឥឡូវខ្ញុំសុំភ្លក់សាច់ជ្រូកទៅទេមួយសិនព្រោះសាច់ជ្រូកនេះឃើញទនងខ្លាំងមែនតើណាពណ៌ឡើងក្ហមហើយឡើងល្ងើហ្មងឡាលោងហ្មងសាច់ជ្រូកហ្នឹងផ្អែមខាងក្រៅក្រៃឡោមឡោមខាងក្នុងហើយជាតិស្រៀងសាច់សាស៊ីវខ្ញុំនៅថាគាត់ប្រឡាក់ដាក់អីណាប៉ុន្តែតាមអីដែលខ្ញុំបានតាមជាតិដែលបានប៉ះជាមួយនឹងដាតជាមួយនឹងមាត់ខ្ញុំហ្នឹងគឺជាតិស្រៀងសាច់សាស៊ីវសាច់នឹងឈ្ងុយខ្លាំងមែនទេឥឡូវខ្ញុំដាក់ពងដាក់សាច់ដាក់ទឹកត្រីដាក់ជ្រក់មក
សូមបាយប៉ងក៏ឈ្ងុយដែរហើយនេះពងទៀតខផ្លៃមែនដែរពីមកកន្លែងទៅមកកន្លែងកន្លែងបាយខ្លះផ្លៃជ្រក់ដែលគាត់មានគាត់មិនដាក់ជ្រក់ទៅសាក់ដាក់អីគាត់ដាក់របស់ផ្សេងអញ្ចឹងតែទៅពេលកន្លែងនេះអត់ផ្លៃជ្រក់ទេមកផ្លៃសាច់វិញសាច់ជ្រក់គឺជាតិដូចសាច់សាស៊ីវកន្លែងលក់ផាក់ឡូវលក់អីអញ្ចឹងដូចគ្នាហ្មងអូឡើងជាប់ចិត្តនេះហើយសាច់ហ្នឹងមានដុំខ្លាញ់ខ្លះមានដុំសាច់សុតខ្លះចឹងយើងញ៉ាំទៅលាយគ្នាអត់ស្ងួតទេសាច់ចុះអត់ស្ងួតសោះហ្មងហើយចំពោះជ្រក់វិញគឺមិនស្រួយពេកទេមើលល្មមញ៉ាំតែយើងអាចនៅដឹងថាវាឈប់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 អូខេខ្ញុំនឹងបង្ហើយបាយមួយចាននេះហើយខ្ញុំនឹងទៅហោបាយផ្សេងផ្សេងទៀតនៅក្នុងខេត្តបាត់ដំបងក្រុងបាត់ដំបង ខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថានៅបាត់ដំបងបាយសូបព្រលឹមឡើងគឺប្លែកខ្លាំងមែនតែនមិនខ្ញុំឃើញនិយាយថាប្លែកព្រោះដូចសាប់ព្រលឹមឡើងគឺមានបាយញៀតកបីញ៉ាំគេយកសាច់កបីទៅធ្វើញៀតហើយយកអាំងដូចយើងញ៉ាំញៀតគោអញ្ចឹងហើយឥឡូវនេះគឺខ្ញុំមកដល់ហើយខ្ញុំនៅខាងកើតសាលាមនីវងជាឡៃមនីវងនេះគឺបាយខ្ញុំហៅសាច់កបីលាយជាមួយនឹងសាច់គោមិនដឹងថាមួយណាញៀតកបីមិនដឹងថាមួយណាញៀតគោឯនៅព្រោះវាស្តៀងគ្នាពេកតែឥឡូវសុំភ្លក់ម្ដងសិនឈ្ងុយខ្លាំងមែនតើហើយប្រែហើយសាច់ក៏ឡងផុយសាច់រឹងនៅកែមកែមរឹងនៅកន្លែងយើងបានភ្លើងត្រូវអាំងហើយទៅពេលខាងក្នុងវិញគឺឡងទន់ហើយផុយផ្អែមសាច់ខាងក្នុងហើយបាយញ៉ាំបាយគឺញ៉ាំជាមួយនឹងរបស់ឆ្អត់មែនតើនេះមានជ្រក់ស្ពៃដាក់ជ្រក់ស្ពៃទៅកាត់ជាតិប្រៃនៃសាច់ព្រោះជ្រក់ជូរនេះគឺជ្រក់ស្វាយខ្វាយទឹកព្រៃស្វាយជូរแทนจ๋วสันนี่ประหายเจียวสันกระบ่อยยายมาเตยสันหลังค่อยบ่ค่อยปะแอมกำลังปะแอมข้างขนงแผลข้างแผลให้มีชูตัวสักมาเตียนเนี่ยពេលតំពេញវិញដឹងនឹកបាយនោះជាងគេហើយងាយណាស់មានបាយសាច់កបីញ៉ាំព្រលឹមឡើងហើយក៏លក់ដាច់មែនតើណាចិត្តអក្រក់ទៀតបងចិត្តអក្រក់ទៀត
ទឹកត្រីនេះហើយផ្អែមជូរហើយផ្អែមជូរបាញ់ដាក់ម្ទេសនេះដាក់ទឹកត្រីនេះទៅហើយបាទអូខេអ្នកទាំងអស់គ្នាវីដេអូដែលខ្ញុំនិយាយពីបាយសូបនៅក្នុងក្រុងបាត់ដំបងបានចាប់ខាងប៉ុណ្ណឹងហើយទៅថាបាយគឺសម្បូរបាយខ្លាំងមែនទែនហើយពីមកកន្លែងទៅមកកន្លែងគឺខុសៗគ្នាទាំងអស់ហើយខ្ញុំជាប់ចិត្តទាំងអស់ហ្មងពេលមកលេងលើក្រោយមិនដឹងគួរញ៉ាំមួយណាទុកមួយណាដល់ពេលអញ្ចឹងនេះអញ្ចឹងខ្ញុំក៏បានធ្វើវីដេអូផ្សេងៗតាក់ទងនឹងរបស់ញ៉ាំក្នុងខេត្តបាត់ដំបងណាទាំងអស់គ្នាអាចចូលទៅមើលបានខ្ញុំនៅដាក់ link ក្នុង description ហើយនៅពេលនេះខ្ញុំចំប៉ារត់ពី Let's Get Fat តោះធាត់បាយបាយ